បាទសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបខ្ញុំសាជាថ្មីម្ដងទៀតបាទហើយនឹងដែរខ្ញុំនឹងលើកយកលំហាត់មួយហើយលំហាត់ហ្នឹងគឺជាលំហាត់ទី7ដែលខ្ញុំធ្វើឲ្យបាទហើយលំហាត់ហ្នឹងដែរគឺចង់គោលគោលម្ដងវាគឺចង់រកកំហាប់ molarity កំហាប់ molarity និងប្រភេទ mol បាទតោះឥឡូវកុំឲ្យខាតពេលយូរយើងទៅទស្សនានៅលំហាត់ហ្នឹងទាំងអស់គ្នាហើយនឹងដឹងពីរបៀបដោះស្រាយវាទាំងអស់គ្នាអូខេបាទLet's go. បាទខ្ញុំតាមចំណងជើងសម្ភារហ្នឹងគឺជាសម្ភារចងចាំបាទក្នុងករណីដែលយើងភ្លេចគឺយើងអត់ធ្វើបានវាអត់អត់អាចធ្វើបានទេភ្លេចបាទលេខ7បាទ Dop plastic នេះ Dop បិទស្លាកសម្គាល់ solution អាស៊ីត phosphoric 1មាន 75% គិតជាម៉ាស់និងមានដង់ស៊ីតេ D ស្មើ 1.69 ក្រាមក្នុង1សង់ទីម៉ែត្រគីបបាទហើយនេះកំហាប់ម៉ូឡារីតេកំហាប់ម៉ូឡារីតេនិងប្រភពម៉ូលរបស់អាស៊ីតសូហ្វូរិកអាស៊ីតផូស្វូរិកក្នុង solution នេះបាទហើយខ្ញុំនឹងប្រាប់ពីចំណាំមកវាដែរសម្គាល់វាបាទសៃអមហ្នឹងគឺជារូប9ជាកំហាប់ម៉ូឡារីតេបាទនឹងសេអឹមតូចជាកំហាប់ម៉ូឡារីតេកុំឲ្យច្រឡំគ្នាបាទមិនបែងចែកពីនឹងខុសគ្នាហើយភាសាច្រើនអ្នកទាំងអស់គ្នាគឺច្រឡំខ្លាំងហ្នឹងដឹងអាមួយណាម៉ូឡារីតេអាមួយណាម៉ូឡារីតេខុសគ្នាច្រឡំគ្នាចឹងហ្នឹងចឹងខ្ញុំដាក់សម្គាល់ហ្នឹងហើយមកអ្នកទាំងអស់គ្នាពិបាកក្នុងការមកច្រឡំបាទអូខេតោះឥឡូវយើងទៅដោះស្រាយសម្ភារទាំងអស់គ្នាបាទចំឡើយបាទគេអានេះកំហាប់ម៉ូឡារីតេនៃអាស៊ីតផូស្វូរិកបាទហើយនឹងមិញហ្នឹងគឺម៉ូឡារីរីតេហ្នឹងគឺសេអឹមធំបាទអញ្ចឹងរូបមុនដែលតាក់ទងឲ្យមុនចូលរូបមុនតាក់ទងវាខ្ញុំសូមប្រាប់ពីបំរាប់ដែលគេប្រាប់សិនបំរាប់គេប្រាប់ solution អាស៊ីតផូស្វូរិក 75% គឺជាម៉ាស់និងមានអង់ស៊ីតេ D ស្មើ 1.69 ក្រាមក្នុង1សង់ទីម៉ែត្រគូបបាទឥឡូវយើងចូលទៅរូបមុនយើងសម្រាយរូបមុនវាសិនថារូបមុនណាដែលយើងត្រូវយកមកបង្ហាញនៅលើលំហាត់ហ្នឹងបាទទី1ហ្នឹងតាមរូបមុន mol ស្មើ cm គុណនឹង v បាទនេះ cm នេះដោយនាំឲ្យយើងទាញរក cm បាទនាំឲ្យ cm ហ្នឹងគឺស្មើនឹង mol លើ v ដោយកំហាប់ molarity ហ្នឹងកំហាប់នេះកំហាប់ molarity ហ្នឹង cm គឺគិត mol ក្នុង1លីត្រអញ្ចឹងយើងទទួលយើងយកវេរបស់វាវេសូសុងគឺស្មើ1លីត្របាទអ្នកទាំងអស់នេះត្រូវចាំឡើងនឹងបើយើងអត់ដឹងឡើងនឹងទេគឺយើងដោះស្រាយសម្ភារហ្នឹងគឺអត់ចេញដែរបាទតែមួយទៀតតែម៉ូលវាស្មើនឹងអឹមតូចឬអឹមធំយើងទាញរកអឹមបាទដោយសារតែខ្ញុំទាញហើយដោយសារតែខាងក្រោមវាតាក់ទងទៅនឹងអាទាញរកអឹមនឹងហើយចឹងខ្ញុំទាញហើយបាទបាទដល់នាំឲ្យអឹមស្មើនឹងម៉ូលគុណនឹងអឹមធំបាទនេះទីរូបអមនេះស្មើនឹងម៉ូលគុណនឹងអមធំតាមបន្ទាប់ទៀតយើងមានរូបមុន D D ហ្នឹងគឺដោយសារតែវាបំប្រាប់បំរាប់មកមានដងស្ទេអញ្ចឹងយើងទៅទាញទៅតាក់ទៅនឹងដងស្ទេដែរបាទអញ្ចឹងរូបមុនដងស្ទេស្មើនឹង mass solution ចៃនឹង wave solution បាទតោះឥឡូវយើងទាញតែម្ដងទៅនាំឲ្យ mass solution ស្មើនឹង wave គុណនឹង D បាទវេគុណដែរទីរមអមអេសបាទមានរូបមុនមួយទៀតគឺតាក់ទងនឹងភាគរយនេះដែរអញ្ចឹងយើងមានសេភាគរយបាទភាគរយស្មើនឹងម៉ាស់គុណនឹង100ចៃនឹងម៉ាស់ solution បាទខ្ញុំបានចំណេញចា3ហ្នឹងបាទបាន3 1 2 3បាទអញ្ចឹងបន្តទៀតបាទយើងយក1 2ហ្នឹងចំនួនចូល3បាទមកនេះជាសម្រាប់នេះជាលំដាប់លេខ3បាទចឹងយើងអាប់ទី1ចំនួនចូលលេខ3ហ្នឹងលេខ2ចំនួនចូលលេខ3ហ្នឹងតោះយើងចំនួនចូលទាំងអស់គ្នាបាទតោះយើងចំនួនចូលបាទនេះគឺម៉ូលគុណនឹងអីវអមបាទអមស្មើនឹងម៉ូលគុណនឹងអមធំបាទគុណនឹង100 100របស់វាដែរមិនតែដល់ពេលដែលអមអេសគឺយើងយកចំនួនចូលដងស្ទេមួយហ្នឹងដងស្ទេវាគឺស្មើវេគុណនឹង D បាទចំណែកតែរូបមុនហ្នឹងគឺ D របស់វាហ្នឹងគឺគិតជាលីត្រអញ្ចឹងយើងត្រូវបំបីទៅជាមីលីលីត្រទៅហើយបាទបើជាសង់ទីម៉ែត្រគីបព្រោះដោយសារតាបំរាប់ទៅប្រាប់មកគឺប្រាប់តាក្រាមក្នុងសង់ទីម៉ែត្រគីបអញ្ចឹងបើយើងគណនាលីត្រវាខុសនៅនឹង
ប្រធានគេឲ្យអញ្ចឹងយើងបបាយឲ្យមកវាស្រួលគេទៅគណនាវាដល់ពេលដែលយើងចំនួនលេខចូលគឺវាមិនបាច់បបាយទៅទៀតទេបាទអញ្ចឹងយើងយក10សេគុណ3ឲ្យបាទអូខេឥឡូវយើងបន្តទៀតយើងបាយយើងស្រួលអីចោលទៅនេះ10សេគុណ3នេះក្នុង100នេះអញ្ចឹងវាបានម៉ូលលើវេនេះតទៅទៀតបានអមធំលើ10 day 10 day បានពីណានេះយើងអានេះ100នេះហើយនឹង10សេគុណ3នេះអញ្ចឹងនេះ10សេគុណ3មាន03 10សេគុណ2មាន02អញ្ចឹងនេះ100 10សេគុណ2អញ្ចឹងយើងស្រួលចោលទៅអា3ស្រួល2អញ្ចឹងអានេះអស់ណាក្រុមសំ1ទៀតសំ01ទៀតអញ្ចឹងសំ10បាទតទៅទៀតយើងបាននេះអញ្ចឹងក្នុងរូបមន្តទី1នេះដែលយើងដាក់បាទសេអមស្មើនឹងម៉ូលលើវេបាទនេះស្មើនឹងម៉ូលលើវេអញ្ចឹងយើងទាញបានសេអមបាទឥឡូវយើងទាញតែម្ដងទៅយើងទាញរកសេអមតែម្ដងបាទនាំឲ្យសេអមស្មើនឹងពីសេ200គុណនឹង 10D ចែកនឹងអមយើងគុណចម្រាស់វាទៅនេះបោះនេះខាងនេះអញ្ចឹងសេ200គុណនឹង 10D ហើយចែកនឹងអមបាទអញ្ចឹងយើងចំនួនលេខវាតែម្ដងបាទដោយភាគរយសេហ្នឹងសេភាគរយហ្នឹងគឺស្មើនឹង 75% ហើយ D ស្មើនឹង 1.69 ក្រាមក្នុង1សង់ទីម៉ែត្រគីបបាទហើយអមធំរបស់វាហ្នឹងរបស់អាស៊ីតផូស្វ័រិកហ្នឹងគឺស្មើនឹង98ក្រាមក្នុង1ម៉ូលបាទហើយយើងចំនួនចូលលេខចូលដូចនេះ CM ស្មើនឹង 75 គុណនឹង16បាទ 16.9 ចែកនឹង98ហើយបើយើងដាក់16នេះដោយសារតែ 1.69 នេះគុណនឹង10បាទគុណនឹង10វាស្មើ 16.9 ទេបាទចំណោយឆ្ងល់ឡើងនឹងហេតុអីបានយើងដាក់10ហេតុអីបានយើងដាក់16យកតែម្ដងមកហ្នឹងកុំឲ្យឆ្ងល់បាទអញ្ចឹងវាបានកំហាប់របស់វាគឺស្មើនឹង 12.9 អមអូខេឥឡូវយើងចប់ចំណុចទី1ហើយគឺយើងរើកំហាប់ molarity បាទ molarity គឺស្អីអមធំតាមមកទៀតយើងទៅមើលនៅកំហាប់ molarity ម្ដងគឺសេអមតូចតាមរូបមន្តសេអមតូចស្មើនឹងម៉ូលនេះម៉ូលនៃsolution ហ្នឹងនេះម៉ូលហ្នឹងម៉ូលរបស់មួយណារបស់សមាធិគេគឺម៉ូលរបស់អាស៊ីត phosphoric ហ្នឹងចែកនឹងម៉ាស់ទឹកអូខេចាស់យើងត្រឹកទៀតមកអានេះរូបមន្តវាដែរហ្នឹងអញ្ចឹងម៉ូលរបស់វានឹងយើងដូចតាមដែលពីលើមកយើងរើអមធំសេអមសេអមធំរួចអញ្ចឹងយើងអាចរើម៉ូលរបស់វាឃើញហើយបាទអញ្ចឹងនាំឲ្យម៉ូលវារបស់វាស្មើនឹង 12.9 អមគុណ1លីត្របាទអញ្ចឹងវាស្មើនឹង 12.9 ម៉ូលដែរហើយម៉ាស់ទឹកយើងរកមកពីណាតោះឲ្យមើលម៉ាស់សូលុងវាស្មើនឹង V គុណនឹង D បាទអញ្ចឹងម៉ាស់សូលុងស្មើ1លីត្រអញ្ចឹង D ស្មើស្មើអញ្ចឹងយើងដឹកម៉ាស់ solution គឺ 1.69 គីឡូក្រាមបាទខ្ញុំព្រិចអ្នកទាំងអស់គ្នាព្រិចតាមកន្លែងម៉ាស់ទឹកនេះគឺគិតជាគីឡូក្រាមបាទត្រូវចាំបាទអញ្ចឹងរូបមន្តកំហាប់ molarity គឺម៉ាស់ទឹកគិតជាគីឡូក្រាមបាទនឹងត្រូវប្រយ័ត្នខ្លាំងនឹងតិចអញ្ចឹងយើងបានម៉ាស់ solution ហើយអញ្ចឹងនាំឲ្យនេះម៉ាស់ solution ស្មើនឹងម៉ាស់ទឹកបូកនឹងម៉ាស់អាស៊ីតនេះអញ្ចឹងនាំឲ្យម៉ាស់ទឹកស្មើនឹងម៉ាស់ solution ដោយម៉ាស៊ីតសូហ្វរិចបាទម៉ាស៊ីតផូស្វ័រិចច្រឡំខ្ញុំទៅម៉ាស៊ីតផូស្វ័រិចបាទហើយដោយសារតែម៉ាស៊ីតផូស្វ័រិចស្មើនឹងម៉ូលគុណនឹងអមធំរបស់វាដែរហើយម៉ូលរបស់វាយើងឃើញខាងលើនេះគឺ 12.9 ម៉ូលអញ្ចឹងគុណនឹងអមធំវា98អញ្ចឹងវាស្មើនឹង 1264.2 ក្រាមអញ្ចឹងវាស្មើនឹង1គីឡូចុចមក2642គីឡូក្រាមបាទនេះអញ្ចឹងវាស្មើប៉ុណ្ណឹងបាទស្មើប៉ុណ្ណឹងអញ្ចឹងយើងឲ្យយើងដកវាគ្នាមកបាទអញ្ចឹងនាំឲ្យម៉ាស់ទឹកស្មើនឹង 1.69 ដកនឹង 1.2642 ស្មើនឹង 0.4258 គីឡូក្រាមបាទយើងត្រូវឃើញហើយយើងចំនួនចូលខាងលើតែម្ដងទៅបាទអញ្ចឹងនាំឲ្យសេអមនេះស្មើនឹង12.9 ចែកនឹង 0.4258 អញ្ចឹងវាស្មើនឹង 28.1822 អមដែរបាទអូខេបាទឥឡូវយើងរកនឹងឃើញហើយចូលទៅដល់ទៅលើពភិមូលទាំងអស់គ្នារកពភិមូលលើករកប្រភិមូលរបស់ solution acid phosphoric បាទ
ថារមុននឹង HR ស្មើនឹង mol R លើ mol R បូក mol ទឹកបាទនាំឲ្យបាទនេះ mol ទឹកហ្នឹងដោយសារតែយើងរឹកខាងលើដឹកម៉ាស់ទឹកឃើញអញ្ចឹងម៉ាស់ទឹកមកយើងគិតជានោះគិតជាគីឡូក្រាមអញ្ចឹងយើងធ្វើបាច់នេះគិតជាក្រាមផងមកនេះអញ្ចឹងខ្ញុំគិតជាក្រាមស្មើនឹង428.8 ក្រាមចែកនឹង18ក្រាមក្នុង mol អញ្ចឹងវាស្មើនឹង mol ទឹកស្មើនឹង 23.66 បាទដូច្នេះប្រភព mol A ហ្នឹងវាស្មើនឹង 0.3528 បាទអញ្ចឹងប្រភព mol វាស្មើតែប៉ុណ្្នឹងបាទបាទឥឡូវខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តនៅវីដេអូហ្នឹងហើយកុំភ្លេចជួយ like subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីខ្ញុំសង្ឃឹមថាធ្វើវីដេអូជាបន្តបន្តទៀតអូខេ Bye bye ជម្រាបលា Bye bye Thank you.